ថ្ងៃនេះនឹងខ្ញុំលក្ខណាអញ្ជើញបងប្អូនមកលេងជប៉ុនចាទោះបីជាអត់បានមកឃើញផ្ទាល់ពេលដែលបងប្អូនបានឃើញវីដេអូនេះហើយគឺតាមមានអារម្មណ៍ស្រស់ស្រាយដោយនឹងខ្ញុំចឹងចាគឺយើងមកមើលផ្កាសាគូរ៉ាមួយយ៉ាងដែលគេឲ្យឈ្មោះថា Harumeki ចាប្រភេទផ្កានេះគឺគេដាំដុះនៅតាមជើងភ្នំចាហើយមានទឹកជ្រោះហូរចុះមកចាគ្រាន់តែមើលហើយគឺឡើងត្រជាក់ត្រជុំស្រស់ស្រាយមែនទែនបងប្អូនហើយមានដំណក់ទឹកនៅជាប់ជាមួយនឹងផ្កាហ្នឹងចាដោយសារតែថ្ងៃនេះគឺមានភ្លៀងចា កំពតពេលចេញពីផ្ទះមកឃើញមានរៀងស្តុំខ្លះបើកថ្ងៃខ្លះបងប្អូនស្រាប់តែជីកមកដល់តំបន់ទេសចរកន្លែងហ្នឹងចាផ្ទៀងមកមកប្រាវឡើងខ្លាំងមែនតើចាហើយពួកយើងគិតថាចង់ត្រឡប់ទៅផ្ទះវិញហ្នឹងបងប្អូនប៊ីចាញ់បោកផ្ទៀងហ្នឹង មួយនឹងត្រឡប់ទៅវិញនឹងជីកឆ្វែលចុះឡើងចាស្រាប់តែឃើញផ្កាឡើងស្អាតអត់ដាច់ចិត្តទេបងប្អូនហើយចាជីកទៅឃើញគេចុះមើលចាដើរចុះដើរឡើងនេះខ្លះក៏កាន់ឆាត់អញ្ចឹងហើយក៏នាំគ្នាចុះទៅមើលដែរចាដុំឡើយគឺស្វាមីនឹងខ្ញុំដាក់នឹងខ្ញុំចុះនៅកន្លែងហ្នឹងណាឲ្យដើរមើលមុនចាចុះមកហ្នឹងគឺទៅទូឆាប់ទេបងប្អូនភ្លៀងមកតក់តក់អញ្ចឹងណាហើយមេក៏ចាប់ដើរមានពលឺថ្ងៃតិចតិចបដាបដាចាចាំមើលដល់ចុងវីដ សពមួយនាងខ្ញុំគាត់បើកលានឆ្វែលមជុំអញ្ចឹងណាបងប្អូនឡើងទួលចុះទួលចាឲ្យក៏នឹកឃើញថាចុះធនបន្តិចទៅបងប្អូនខ្លាញ់អត់បានឃើញប្រភេទផ្កាហ្នឹងណាព្រោះអីប្រភេទផ្កានេះគឺរីកនៅក្នុងខែ3នឹងឯងបើមិនជាយើងអត់បានមើលគឺស្តាយហើយបងប្អូន ចាផ្កាសាគូរ៉ាដូចដូចគ្នាច្រើនតែគេមានឈ្មោះគេផ្សេងគ្នាហើយរីកនៅក្នុងខែខុសគ្នាដែរចាខែទីក៏មានរីកខែ3ក៏រីកខែ4ក៏រីកដែរហើយខែ5នោះក៏មានរីកទៀតបងប្អូនចាំមើលតាមវីដេអូរបស់នាងខ្ញុំមួយៗផ្កាសាគូរ៉ាទាំងអស់គឺអត់ដូចគ្នាទេចាគ្រាន់តែនាងខ្ញុំចុះមកភ្លៀងចាដំណក់ទឹកភ្លៀងហ្នឹងចាប់ដើមថយទៅថយទៅមានពលឺថ្ងៃមកវិញចានេះបងប្អូនឃើញផ្កាសាគូរ៉ានៅជាប់មានដំណក់ទឹកភ្លៀងនៅឡើយទេចា ហើយសម្រាប់នាងខ្ញុំគាត់យកឡានតចតនៅម្ដុំម្ដុំហ្នឹងចានៅក្នុងប្រទេសជប៉ុននេះក៏ពិបាកចតឡានដែរបងប្អូនកន្លែងខ្លះទៅទីកន្លែងចតឡានរៀងតូចចង្អៀតអីហិចឹងទៅចាហើយកន្លែងខ្លះនៅចិត្តស្ថានីយ៍រថភ្លើងអីក៏មានតម្លៃរៀងថ្លៃអីចឹងណាចាហើយកន្លែងទេសចរមួយចំនួនអត់មានកន្លែងចតឡានទេចាដូចកន្លែងនេះអីចាតលតជិះឆ្ល្វាយចុះឆ្ល្វាយឡើងហើយនាងខ្ញុំដើរមើលមុនចឹងណាគាត់ឲ្យនាងខ្ញុំដើរមកមុនចា តែបើទៅដើរមើលម្នាក់ឯងចឹងអត់សុបាយទេបងប្អូនដើរមើលផ្កាតាល់តមានគ្នានេះបងប្អូនឃើញតំណក់ទឹកផ្លៀងធ្លាក់ចុះមកតาะតาะប៉ុន្តែមេឃនៅខាងនោះគឺមានពពកផ្ទៃមេឃមកដុំចាឥឡូវពពកពណ៌ខ្មៅហ្នឹងចាប់ផ្ដើមរោសាត់បន្តិចម្ដងបន្តិចម្ដងទៅហើយបងប្អូនចាបន្តិចទៀតគឺចាប់ផ្ដើមអស់ទឹកផ្លៀងមែនតើហើយហើយនឹងខ្ញុំដើរមកសិនចឹងណាចាដើរងាកដើរងាករហូតចាំស្វាមីនឹងខ្ញុំគាត់មក បានមើលផ្កាពីរអ្នកបានសម័យបើសិនជាបងប្អូនចង់អញ្ជើញមកលេងប្រទេសជប៉ុនចាស់ពាក់កណ្ដាលខែ3ក៏អាចមកបានចុងខែ3ក៏មកមើលបានដែរចាស់ផ្ការីកនៅចុងខែ4ក៏មានដែរបងប្អូនចា៎ហើយនឹងខែ5ចា៎ប្រភេទផ្កាធំធំមានច្រើនសព្វអីអ៊ីចឹងទៅ ចាបងប្អូនគាត់សួរនាងខ្ញុំថាចុះបើមកលេងពាក់កណ្ដាលខែ4អីនៅត្រជាអត់តําបតទៅបើសឹកជិះមានភ្លៀងម្ដងម្កាលគឺអាកាសធាតុនៅត្រជាចាមានពលឺថ្ងៃប៉ុន្តែយើងអាចមានអើចាត្រៀមអើរងាមកខ្លះទៅនៅពេលណារៀងត្រជាភ្លៀងភ្លៀងយើងពាក់ចាពេលណាមានពលឺថ្ងៃក្ដៅក៏យើងដោះចេញទៅចាកាន់អើអញ្ចឹងណាបងប្អូនដូចនាងខ្ញុំមកលើនេះគឺដើរមើលផ្កាហ្នឹងអត់បានយកអើក្រៅមកទេចាចាប់ដើមត្រជាឡើងញ័រក្បាលពុះហី ដ <laughs> ោយសារតែគិតថាដំបងអត់មានភ្លៀងទេចាបន្ទាប់មកជីកចូលមកតំបន់ទេសចរមួយនេះមកសត្វក្រៅមកស្រាប់តែមានភ្លៀងមកប្រាវមកលងលือนចាហើយប្រហែលជាកន្លះម៉ោងជាងក៏អស់ទៅវិញអញ្ចឹងទៅបងប្អូនចាភ្លៀងលឿនមែនទែនហើយដើរមកដល់កន្លែងនេះឃើញទឹកជ្រោះចានៅប្រទេសជប៉ុននេះគឺសបូរត Đài ទឹកជ្រោះហូតាមចលងភ្នំចុះមកចាមានទឹកជ្រោះតូចធំអញ្ចឹងទៅចាស្ដាប់សំឡេងទឹកជ្រោះបណ្ដាស្ដាប់ ចាចាបយំបដាក៏ដូចជាមើលផ្កាបដា lang ស្រស់ស្រាយតែម្ដងឯងបងប្អូនចាប់ពីដបងអ្នកខ្ញុំដាវចុះមកហ្នឹងមានតែអ្នកណាដែលគាត់មានឆាត់ដាវមើលផ្កាថតរូបវិញអញ្ចឹងចាមួយសត្វទូក្រោយមកឃើញមនុស្សមីមកច្រើនទៅច្រើនទៅបងប្អូនចាចាប់ដើមរៀងផ្ទៀងគេចុះមកមើលដែរហើយផ្កាហ្នឹងមើលពីក្រៅអញ្ចេះឃើញឡើងស្អាតមកមើលឲ្យកាន់តែច្បាស់ទៅឃើញមានសត្វពណ៌រៀមផ្កាជុកឡើងស្រាលហើយលាយជាមួយនឹងសត្វផ្កាពណ៌ផ្កាជុករៀង ចាមកដុំៗចឹងណាបងប្អូនចាតាមពិតទៅផ្កាเติបតែរីកដបងហ្នឹងពណ៌វារៀងដុតដែរចាវាមានលាយពណ៌គ្នាតិចតិចណាបងប្អូនប្រភេទផ្កាហ្នឹងចាដល់តពេលវារីកអស់ទៅចាប់ផ្ដើមស្លេកទៅទាំងអស់ហ្មងបងប្អូនចាអញ្ចឹងបងប្អូនឃើញផ្កាដែលរីកនៅក្នុងខែ2ចាគឺឃើញផ្កា Kawazu Sakura ពណ៌ដុតជាងហ្នឹងចាប្រភេទផ្កានេះ ផ្ការៀងស្រាលជាងបន្តិចចាបន្តិចទៀតមានផ្កាសាគូរ៉ាសូមេយូស៊ីណូចិត្តរីកចាបងប្អូនចាទៅតាមនៅកំពុំទេនៅខែក្រោយចាអញ្ចឹងពណ៌កាន់តែស្រាលជាងនឹងទៀតចាអញ្ចឹងផ្កាសាគូរ៉ាក៏មានពណ៌រៀងខុសៗគ្នាបន្តិចដែរចាបងប្អូនចង់មកមើលផ្កានេះគឺត្រូវតែមកមើលនៅខ្ទង់ថ្ងៃទី19 20អីចាល្ងោមរីកតែម្ដងនៅក្នុងខែ3នេះឯង បងប្អូនបានទស្សនាវីដេអូរបស់នាងខ្ញុំកាលពីឆ្នាំទៅនាងខ្ញុំមកមើលប្រភេទផ្កានេះដែរប៉ុន្តែនៅតាមស្ទឹងទឹកជ្រោះចាកន្លែងដែលមានទឹកជ្រោះហូរមកច្រើនជាងនេះហើយឃើញធំជាងនេះប៉ុន្តែថ្ងៃនេះគឺយើងមកមើលកន្លែងនេះម្ដងបងប្អូនចាកន្លែងមើលផ្កានៅក្នុងប្រទេសជប៉ុនគឺមានច្រើននៅតាមភូមិទីមួយៗនឹងគេដាំបងប្អូន ចਾਂដាំទៅឲ្យអ្នកទេសចរមកលេងកំសាន្តចឹងទៅចា៎ឲ្យតើបងប្អូនមកលេងជប៉ុនចាំរដូវផ្ការីគឺថាមិនបាច់ភ័យខ្លាចអត់បានមើលផ្ការទេនៅភូមិណាកក៏មានដែរផ្ការហ្នឹងចា៎ហើយខាងនេះគឺជាចំការចាំមានបន្លាយទឹកជ្រោះហោមកខាងនេះម្ដងហើយនឹងខ្ញុំដើរមកដល់កន្លែងនេះស្នាប់តារាំងផ្លៀនចាស់បងប្អូនមើលនេះចា៎ក៏បិទឆាត់បិទអីទៅហើយខាងឆ្វេងដៃនឹងខ្ញុំនោះចា៎ក៏ឆ្លាស់អស់ដែរពពកបောက်ទៅលឿនមែនតើអស់រលេងហ្មង អីកលែកទៅអត់ឃើញស្វាមីនឹងខ្ញុំគាត់មកទេចាគាត់នៅចតឡានកន្លែងរៀងឆ្ងាយដែរហើយដើរមកណាបងប្អូនហើយនឹងខ្ញុំតាក់ទងទៅគាត់តាមទូរស័ព្ទឲ្យគាត់ជួយយកអាវក្រៅមកព្រោះតែជាក់ទៅជាក់ទៅហើយបងប្អូនកលែកមើលទៅខាងមុខឃើញដូចស្មៅស្មៅហើយមានផ្កាគឺជាប្រភេទផ្កាដាហ្វូឌីលចាប្រភេទផ្កាស៊ុយសិនចាគេដាំលំអនៅតាមចម្ង្រៀលហ្នឹងមកមក ហើយខាងនេះគឺជាទឹកជ្រោះចា lang ថ្លាឆ្វង់ហើយមានស្លាយមានអីចឹងទៅតែអត់មានឃើញត្រីទេបងប្អូនចានេះបើសិនជាគេមានចំត្រីទៀតនោះតើល្អតែទឹកនេះវាអត់សូវជ្រៅទេអញ្ចឹងហើយត្រីក៏ពិបាករស់នៅដែរបងប្អូននៅខាងនោះមានផ្កាណណូហានាគឺជាប្រភេទស្បៃមយ៉ាងណាបងប្អូនតែគេដាំយកក្រពរបស់វានឹងចម្រាញ់ធ្វើប្រេងចាតែគេអត់មានដាំទេកន្លែងនេះវាដុះមកអញ្ចឹងចា កន្លែងណាក៏មានដុសដែរឲ្យតែមានដើមផ្កាហ្នឹងគឺវាជ្រុះក្របចាហើយឆ្នាំក្រោយវានឹងដុសមកទៀតហើយចានៅក្នុងភូមិគេហ្នឹងមានដើមផ្កាហ្នឹងដែរបងប្អូនចាអញ្ចឹងហើយក៏វាហោះហើរក្របមកមកដល់កន្លែងនេះដុសមកស្អាតតែម្ដងចាឃើញផ្កាពណ៌ផ្កាឈុកលាយលឿងអញ្ចឹងទៅឡង់ស្អាតមែនតើចាជាមួយនឹងទឹកជ្រោះហូរចុះមក ចាក់កន្លែងនេះគឺនាងខ្ញុំចូលឡើងទៅជែកទៅទៅបងប្អូនអញ្ចឹងហើយក៏ដើរទៅរកព្រលឺថ្ងៃវិញចាកន្លែងណាមានកម្ដៅថ្ងៃអញ្ចឹងណាហើយមួយសន្ទុះទៀតហ្នឹងស្มาะមិននាងខ្ញុំក៏ដើរមកហើយចាជិតម្ដងណាណាបងប្អូនហើយវីដេអូនេះរៀងវែងបន្តិចនាងខ្ញុំនឹង កាត់បន្ថែមទៀតជូនបងប្អូនទស្សនានៅវីដេអូក្រោយទៀតចា៎បើសិនជាចូលចិត្តសូមកុំភ្លេចជួយ Share ចែករំលែកឲ្យនឹងខ្ញុំម្នាក់មួយផងណាចា៎នេះផ្កានៅកំពង់ណាបងប្អូនចាំវាប្រែពណ៌អញ្ចឹងឯងហើយឃើញស្រីស្អាតចា៎គាត់ថតរូបថតអីអញ្ចឹងទៅចា៎ដើរមើលគេមើលឯងណាបងប្អូនសបាយភ្នែកមែនតើនោះស្វាមីនឹងខ្ញុំក៏ដើរមកហើយចា៎អរគុណបងប្អូនដែលចូលចិត្តវីដេអូរបស់នឹងខ្ញុំហើយតាំងតើជួយ Share ចែករំលែកបន្តចា៎យើងជួបគ្នានៅ